អគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាបានរៀបចំកម្មវិធីពិព័រណ៍ប្រកួតប្រជែងស្នាដៃយុវជនសតវត្សទី21ក្រោមប្រធានបទការអភិវឌ្ឍវិស័យកសិកម្មតាមបែបវិទ្យាសាស្ត្រដែលក្នុងនោះមានយុវជនជាច្រើនមកពីបណ្ដា25ខេត្តក្រុងទូទាំងប្រទេសបានចូលរួមដោយបាននាំមកនៅស្នាដៃច្នៃប្រឌិតរបស់ខ្លួនមកធ្វើការតាំងបង្ហាញនិងប្រកួតប្រជែងលោកស្រីសុយសុជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានយុវជនមានប្រសាសន៍ឲ្យដឹងថាការរៀបចំកម្មវិធីប្រកួតប្រជែងស្នាដៃយុវជននេះឡើងក្នុងគោលបំណងធ្វើយ៉ាងណាដើម្បីឲ្យយុវជនមានការច្នៃប្រឌិតនិងចូលរួមចំណែកអភិវឌ្ឍវិស័យកសិកម្មតាមបែបទំនើបដើម្បីធ្វើឲ្យវិស័យកសិកម្មនៅកម្ពុជាមានភាពរីកចម្រើនជឿនលឿនផងដែរការចូលរួមនៅក្នុងការពិព័រណ៍ស្នាដៃយុវជនសម្រាប់សតវត្សទី21នេះខ្ញុំមានកិត្តិយសសូមជម្រាបជូនថានេះគឺជាកម្មវិធីទី1ដែលនាយកដ្ឋានយុវជននៅក្នុងអគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជនកីឡាបានរៀបចំជូនឲ្យបងប្អូននិស្សិតសិស្សានុសិស្សទាំងអស់នៅតាមបណ្ដាខេត្តទាំង25ខេត្តក្រុងមានឱកាសចូលរួមនៅក្នុងការតាំងបង្ហាញអំពីសមត្ថភាពនិងស្នាដៃរបស់គាត់នៅក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យកសិកម្មនៅក្នុងប្រទេសជាតិកម្ពុជាហើយសួរថាហេតុអីបានជាយើងត្រូវយកចិត្តទុកដាក់ចំពោះការងារនេះយើងក៏ដឹងហើយថាប្រទេសជាតិកម្ពុជាគឺជាប្រទេសដែលយើងនៅពឹងផ្អែកទៅលើវិស័យកសិកម្មនៅឡើយប៉ុន្តែយើងមិនអាចពឹងផ្អែកទៅលើតែការងារដែលតាមទំនំអានចាស់ឬក៏លក្ខណៈធម្មជាតិទេសម័យនេះគឺវិទ្យាសាស្ត្រយើងបានចូលដល់វិទ្យាសាស្ត្របច្ចេកវិទ្យា 4.0 ទៅហើយហើយនៅក្នុងការអប់រំយើងប្រើពាក្យថា digital education បានន័យថាការអប់រំបែប digital ហើយសម្រាប់យុវជនក៏យើងបែបអប់រំយុវជនឲ្យឈានទៅរកបច្ចេកវិទ្យាផងដែរដូច្នេះហើយយើងបង្រៀនឲ្យយុវជនរបស់យើងបើទោះជាដាំស្បៃក៏ឲ្យគាត់បង្កប់ជាមួយនឹងអត្តន័យនៃបែបវិទ្យាសាស្ត្រឧទាហរណ៍ថាប្រើតម្លៃបានន័យថាថ្លៃដើមឲ្យតិចជាទីបំផុតអាចយកពីធនធានធម្មជាតិដូចជាលិមួកសัตว์ដូចជាអ្វីដែលជាកាក់សំណល់របស់ផ្ទះបាយឬក៏គ្រាន់តែយើងកម្ដៅថ្ងៃក៏អាចមកបំលែងទៅជាអ្វីនោះជំរុញឲ្យកសិកម្មរបស់គាត់រីកចម្រើនផងដែរចា៎ជាមួយគ្នានេះយុវជនលឹមវិសាលតំណាងក្រុមមកពីខេត្តព្រះសីហនុបានឲ្យដឹងដែរថាពួកគេសប្បាយចិត្តនៅពេលដែលពួកគេបានចូលរួមប្រកួតប្រជែងនេះដែលផ្ដល់ឱកាសឲ្យពួកគេអាចបញ្ចេញស្នាដៃតាមបែបវិទ្យាសាស្ត្រពាក់ព័ន្ធនឹងផ្នែកកសិកម្មអស់គ្នាដែលថាជាយុវជនមកបង្ហាញនៅទីនេះ25ខែត្រង់ហ្នឹងគឺពួកយើងមានអារម្មណ៍សប្បាយមែនទែនដោយសារយើងអាចមានឱកាសបញ្ចេញស្នាដៃបែបវិទ្យាសាស្ត្រពាក់ព័ន្ធជាមួយនឹងកសិកម្មជារួមគឺថាអ្វីដែលក្នុងខេត្តមានយើងអាចកាឆោបង្ហាញដាក់តាំងបង្ហាញឲ្យគេបានឃើញទាំងខាងរដ្ឋាភិបាលទាំងខាងក្រសួងអប់រំទាំងខាងយុវសិស្សផ្សេងៗយើងអាចចែកម្លែកអ្វីយើងអាចមានឲ្យកែច្នៃបានគឺវាយើងមានសប្បាយមែនទែនហើយពាក់ព័ន្ធជាមួយនឹងការយកមតិបង្ហាញថ្ងៃនេះគឺយើងបានយកប្រភេទ3មកដាក់បង្ហាញទី1គឺពាក់ព័ន្ធជាមួយនឹងខុងបូមទឹកឲ្យស្វ័យប្រវត្តិទី2គឺថ្នាំសម្រាប់សត្វល្អិតនៅខាងក្នុងគេហដ្ឋាននិងទី3សួនបន្លែធម្មជាតិដែលដាំលើទឹកសម្រាប់ប្រជាជននៅទីក្រុងដោយសារតែខាងពួកខ្ញុំមកពីខេត្តខេត្តផ្សេងនោះអញ្ចឹងខេត្តផ្សេងនោះគឺជាខេត្តពីមុនគឺជាខេត្តទេសចរក្រោយមកក៏លើគេបានផ្លាស់ប្ដូរខេត្តផ្សេងនោះជាខេត្តឧស្សាហកម្មអញ្ចឹងគឺយើងអត់ស្ូវមានបានបបិសោតជាមួយនឹងខាងកសិកម្មទេអញ្ចឹងពាក់ព័ន្ធមួយវិធានបတ်នៅខាងក្រសួងអប់រំក៏ដាក់ចុះមកគឺគាត់ពាក់ព័ន្ធជាមួយនឹងកសិកម្មតាមបែបវិទ្យាសាស្ត្រអញ្ចឹងកសិកម្មខេត្តនេះអត់មានកសិកម្មទេតែបើយើងអាចទាញបានដោយសារតែជាទូទៅប្រជាជនរស់នៅក្នុងស្រុកខ្មែរយើងតាំងឥឡូវហាតាមទីក្រុងចុះគាត់តែដាំខ្ញីដាំតឹមដាំអីមកផ្ទះមកធំមកធំចាំបើយើងអាចកែបានគឺយើងអាចធ្វើបានជាសួនបន្លែតាមលើទឹកហ្នឹងលក្ខណៈគូសាបានសព្វពិតមានដែរតែមានប្រភេទកសិកម្មធំធំអញ្ចឹងគឺយើងធ្វើជាសួនបែបគូសាទៅដែលហាគាត់នៅទីក្រុងគាត់មានទីធ្លាត្រឹម 3-4 ម៉ែត្រក៏អាចធ្វើបានតាមបានដើម្បីអីគឺយើងមាន4ចំណុចទី1ដើម្បីលើកកម្ពស់សុខភាពប្រជាជននៅទីក្រុងគាត់អាចបរិភោគបន្លែធម្មជាតិបានយ៉ាងណាក៏យើងអាចជួយគាត់ហងៃតែយើងអាចជួយកាត់បន្ថយការប្រើប្រាស់បន្លែគីមីទី2
កាត់បន្ថយការនាំបន្លែគីមីជាពិសេសខ្រាវចូលស្រុកពីស្រុកខ្រាវចូលស្រុកខ្មែរប្រសើរតែស្រុកខ្មែរយកខ្វះបន្លែរហងៃអញ្ចឹងគឺយើងតែនាំបន្លែពីស្រុកខ្រាវមកអញ្ចឹងបន្លែស្រុកខ្រាវទៅខ្លះក៏ប្រើគីមីដើម្បីទុកគុណភាពទុកអីអញ្ចឹងទៅទី3គឺយើងបីលើកកម្ពស់ភាពបៃតងក្នុងទីក្រុងយើងចឹងកាលណាប្រទេសក្នុងទីក្រុងជាទូទៅឥឡូវអញ្ចឹងខាងខ្សែចរន្តអត់តឆើផ្ទះល្វែងកានឆើអញ្ចឹងប្រទេសល្វែងដែលមនុស្សគេធ្វើចាប់មនុស្សមិននៅអស់បើគាត់ធ្វើនៅមុខផ្ទះអញ្ចឹងតាមសួនតាមផ្ទះគាត់មួយមួយតែមានបន្លែធម្មជាតិភាពបៃតងស្រស់ស្រាយបង្កើតអុកស៊ីហ្សែនដល់ប្រជាជនទីក្រុងទៀតគាត់មានសុខភាពល្អសូមបញ្ជាក់ថាកម្មវិធីពិព័រណ៍ប្រកួតប្រជែងស្នាក់ដៃយុវជនសតវត្សទី21និងអប់រំយុវជនទាំងអស់ឲ្យបានយល់ច្បាស់ពីអ្វីដែលជាបដិវត្តឧស្សាហកម្មទី 4.0 និងយុគសម័យព័ត៌មានដែលពេញនិយមលើផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ Digital ដោយកម្ពុជាកំពុងតែត្រូវការយុវជនមានបំណិនសិក្សាជំនាញត្រេះរិះពិចារណាច្នៃប្រឌិតសហប្រតិបត្តិការក្នុងការប្រើប្រាស់បច្ចេកវិទ្យាដើម្បីឆ្លើយតបនឹងបរិបទយុគសម័យទំនើប Digital ផងដែរ